ស្រីពុកម៉ែបងប្អូនទាំងអស់គ្នាបានកាន់ត្រឡប់ជាមួយនឹង Channel KH Money Online ទៀតហើយថ្ងៃនេះដែរខ្ញុំមានកម្មវិធីខ្មែរមួយដែលអាចរកលុយបានហ្នឹងហើយយើងអាចរកលុយបានបើកតាម Wing អូខេហ្នឹងហើយតោះឥឡូវចូលទៅកាន់ Play Store ដើម្បីដំឡើងកម្មវិធីមួយហ្នឹងអូខេបើសិនជាពុកម៉ែបងប្អូនទាំងអស់គ្នានេះខ្ជិលចូលទៅកាន់ Play Store ទេអាចចុចនៅខាងក្រោម description របស់ខ្ញុំបានហើយខ្ញុំនឹងដាក់ link ឲ្យពុកម៉ែបងប្អូនដំឡើងកម្មវិធីមួយនឹងអូខេអញ្ចឹងបើសិនជាពុកម៉ែបងប្អូនទាំងអស់គ្នានេះចូលទៅកាន់ Play Store សូមសើចពាក្យនេះទៅពាក្យនេះទៅហ្នឹងគឺកម្មវិធីរបស់វាគឺកម្មវិធីហ្នឹងអូខេឥឡូវយើងចុចបើកទៅហ្នឹងហើយនៅពេលដែលពុកម៉ែបងប្អូនទាំងគ្នាចូលទៅក្នុងកម្មវិធីមួយហ្នឹងគឺខ្ញុំ screen shot ដែរខ្ញុំបាន screen shot ទុកអូខេហ្នឹងហើយនៅពេលដែលចូលកម្មវិធីមួយហ្នឹងគឺវាមានលក្ខណៈបែបនេះនេះគឺនៅពេលដែលយើងចូលមកដំបូងគឺវាចេញលក្ខណៈបែបនេះឥឡូវហ្នឹងហើយតវងអាបន្ទាត់តវងនេះគឺយើងដាក់ឈ្មោះរបស់យើងអូខេដាក់ឈ្មោះរបស់យើងមកហើយទី2គឺ password ហ្នឹងហើយ password ចាប់ពី8ខ្ទង់ឡើងទៅមានអក្សរធំអក្សរតូចទៅតែនៅក្នុងកម្មវិធីនេះគឺគេអត់ឲ្យដាក់ password ច្រើនឯងពុកម៉ែបងប្អូនទាំងគ្នាដាក់យើងដាក់តែ4ខ្ទង់ឬក៏5ខ្ទង់ចាប់ពី7ខ្ទង់ចុះក្រោមអូខេ7ខ្ទង់ចុះក្រោមវាឲ្យដាក់បើសិនជាលើហ្នឹងគឺវាអត់ឲ្យដាក់ទេណៃទី3គឺ password បញ្ជាក់របស់យើងម្ដងទៀតអា password ខាងលើហ្នឹងអូខេបញ្ជាក់ដូចគ្នាអាខាងលើខាងក្រោមហ្នឹងគឺដូចគ្នាអញ្ចឹងអាទី4ហ្នឹងគឺ Gmail របស់យើងអូខេហើយទី5គឺដាក់លេខទូរស័ព្ទរបស់យើងមកដើម្បីងាយស្រួលឲ្យខាងគេហ្នឹងតំណែងមកយើងអញ្ចឹងណាបើស្អីយើងដាក់លេខខុសគូគេតំណែងមកអត់ចូលយើងនឹងពេលដែលយើងបានលុយអូខេអញ្ចឹងគឺមានតែប៉ុណ្ណឹងទេកម្មវិធីហ្នឹងឥឡូវចូលទៅក្នុងកម្មវិធីហ្នឹងទាំងអស់គ្នាដើម្បីលេងជាមួយកម្មវិធីមួយហ្នឹងឥឡូវចាំតិចខ្ញុំសួរនេះហ្នឹងហើយគឺពុកម៉ែបងប្អូនទាំងគ្នាចូលមកដល់ដំបងគឺវាមានទម្រង់បែបនេះគឺវាឲ្យយើងលេងហ្គេមទាំងអស់ហ្នឹងអូខេមានហ្គេមប្រមាណហ្នឹងគឺវាឲ្យលេងលេងទៅយើងនឹងទទួលបានគ្រាប់ពេជ្រឬក៏អាចំនួនកាក់នេះហើយអាចំនួនកាក់នេះក៏យើងបានហើយគ្រាប់ពេជ្រក៏យើងបានដែរអូខេហើយកន្លែងនេះឥឡូវខ្ញុំជិះកន្លែងហ្នឹងមួយកន្លែងហ្នឹងដោយសារតែខ្ញុំបានចុចវារួចហើយអញ្ចឹងវាកំណត់រយៈពេល4ម៉ោងមិនវាឲ្យបើកឲ្យចុចបង្វល់អាហ្នឹងម្ដងនៅពេលដែលពុកម៉ែបងប្អូនបង្វល់អាពួកហ្នឹងគឺយើងទទួលបានក្រពេចហ្នឹងហើយអូខេគឺទទួលបានក្រពេចហ្នឹងក្រពេចហ្នឹងគឺដោចេញជាលុយវិញអញ្ចឹងនៅពេលដែលយើងចង់ដឹងថាលុយនៅណាយើងចុចកន្លែងសញ្ញាបូកកន្លែងក្រពេចហ្នឹងទៅគឺយើងនឹងឃើញលុយឯងនេះឃើញឯងចំនួន4000ស្មើនឹង1ដុល្លារអូខេយើងទិញបើស្អីយើងមានក្រពេចចំនួន2ដុល្លារ8000ក្រពេចអូខេអញ្ចឹង5000ដុល្លារវាស្មើនឹង
20000កពេច10ដុល្លារវាស្មើនឹង40000កពេច20ដុល្លារវាស្មើនឹង80000កពេចអូខេដែលយើងអាចបើកបានយើងបើសិនយើងមានកពេចនឹង80000យើងចុចសញ្ញាទិញនេះទៅគឺយើងនឹងទទួលបានលុយហ្នឹងហើយអូខេហើយយ៉ាងកពេចយើងគឺនៅកន្លែងនេះហើយនេះគឺឈ្មោះរបស់ខ្ញុំហើយនេះគឺជាចំនួនកាក់របស់ខ្ញុំដែលខ្ញុំលេងអាហ្គេមហ្នឹងដែលនៅក្នុងហ្នឹងអូខេអញ្ចឹងពីច្រើនខ្ញុំលេងនេះអំបងនេះគឺបានបើមិនបានកាក់នេះក៏បានកពេចដែរដោយសារលេងអាហ្នឹងងាយស្រួលនៅពេលដែលយើងចោះឈ្មោះមកដបងណាបើសិនយើងលេងហ្គេមនេះវាបានហើយតែវាបានតិចតួចអញ្ចឹងឥឡូវខ្ញុំចូលប្រាប់ពីរបៀបលេងហ្នឹងហើយនៅពេលដែលពុកម៉ែបងប្អូនអ្នកគ្នាចូលលេងនៅក្នុងហ្នឹងគឺវាដាក់នេះអាកនុសកនុសរបស់វាណាអញ្ចឹងបើសិនជានេះនេះត្រាតាបើសិនជាវាលោតមកលេខ7លេខ7លេខ7ឲ្យស្មើនឹងកលុកកន្លែងកនុសនឹងដូចគ្នាហ្នឹងគឺយើងនឹងទទួលបានកាក់វាអូខេបើសិនជា6លេខ7ក៏6លេខ7លើអញ្ចឹងគឺយើងអត់បានហើយតោះតាអសរនេះអសរនេះហ្នឹងវាដូចគ្នាមកជួរនឹងទាំងអស់អូខេឥឡូវសាក់ចុចមួយទៅចុចតែកន្លែងនេះទៅណាគឺយើងនឹងដំណើរការឥឡូវឃើញទេគឺអត់ត្រូវទេគឺលេខ7ណាហើយអសរនេះណាអញ្ចឹងគឺវាអត់ត្រូវគ្នាទេណាហើយនៅពេលដែលអត់ត្រូវវិញគឺយើងចុចទៀតទៅណាអត់ត្រូវទៀតហើយអញ្ចឹងគឺខ្ញុំលេងតែប៉ុណ្្នឹងឲ្យពុកម៉ែបងប្អូនមើលទេអញ្ចឹងពុកម៉ែបងប្អូនអ្នកគ្នាអាចលេងហ្គេមទាំងអស់នេះបានអូខេឥឡូវចុចអាហ្គេមទី1នេះចុះគឺហ្គេមនេះបានន័យថាយើងធ្វើຫມិច្ឲ្យវាដូចគ្នាទាំងអស់សោះបើសិនជាត្រីនេះគឺត្រីនឹងមកជួរអូខេឥឡូវចុចកន្លែងនេះទៅជួបមានអីបាក់ទេយើងចុចតែអញ្ចឹងដើម្បីយកគង់វាគង់នឹងមិនចុចអត់ត្រូវយើងធ្វើຫມិច្ដែរគឺឲ្យអត់ពួកសត្វអស់ហ្នឹងគឺដូចគ្នាមកជួមកបើសិនអត់ដូចគ្នាទេគឺវាខាងគេនឹងចាប់ដូចយើងអូខេណាឥឡូវយើងបានត្រី3ចាំបានចំនួន2000កាក់នឹងខ្ញុំឈ្នះនេះដែលយើងចង់មើលនេះណាលុយគឺយើងអាចមើលបានណាយចូលមកដបងគឺអសអង់គ្លេសទេបើសិនបងប្អូនអ្នកគ្នាចង់បដូរអសគឺចូលកន្លែង setting នេះទៅកន្លែងការកំណត់ហ្នឹងទៅអូខេនេះគឺវាមាន3ជម្រើសចង់រើសមួយណាក៏បានដែរបើសិនយើងរើសខ្មែរចុចកន្លែងខ្មែរទៅគឺហើយហើយគឺវានឹងដូរជាទម្រង់ខ្មែរអូខេអញ្ចឹងគឺមានអ្នកឈ្នះច្រើនណាយើងចុចកន្លែងចំណាត់ថ្នាក់ទៅទៅគឺកាក់របស់គេគឺមានច្រើនមែនទែនចឹងគេអាចដកលុយមួយថ្ងៃមួយថ្ងៃគេអាចរកលុយបានច្រើនអូខេគឺគេអាចរកលុយបានច្រើនណាមួយថ្ងៃមួយថ្ងៃចឹងគេកម្មវិធីហ្នឹងគឺអាចដកលុយតាមវិញបាននេះយើងចុចលេខសញ្ញាបុកហ្នឹងទៅគឺគេដាក់លេខវិញហ៎ឃើញគេដាក់វិញហ៎វិញនៅកន្លែងហ្នឹងគឺយើងអាចដកលុយបានហើយបើសិនជាពុកម៉ែបងប្អូនអ្នកគ្នាមានចំនួនអាក្របពេជ្រហ្នឹងនេះក្របពេជ្រនេះកពេចនឹងគ្រប់
លក្ខខណ្ឌរបស់គេគឺយើងអាចដកលុយចូលវិញរបស់យើងបានហើយហ្នឹងហើយគឺវីដេអូនេះគឺអត់មានអីច្រើនទេគឺមានតែប៉ុណ្្នឹងទេសម្រាប់ឲ្យពុកម៉ែបងប្អូនលេងទាំងអស់គ្នាអញ្ចឹងបើសិនជាពុកម៉ែបងប្អូនទាំងអស់គ្នាអត់យល់ឡើយណាអាចខមមិនខាងក្រោមបានហ្នឹងហើយអញ្ចឹងបើសិនជានេះបើឆ្ងល់ឡើយណាអាចសួរបានអត់បញ្ហាបានទេហ្នឹងហើយចឹងកុំភ្លេចជួយ like ហើយនឹងជួយ subscribe អ្នកមួយដើម្បីទូបានវីដេអូថ្មីដែលរកលុយ online ជាមួយនឹង channel KH Money Online ទាំងអស់គ្នាអូខេហើយជួបគ្នានៅវីដេអូក្រោយ